សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកជួបខ្ញុំវិញម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំមកប្រាប់អ្នកទាំងអស់គ្នាពីរបៀបបង្វិល skin នៅក្នុង event XOC ឲ្យអ្នកទាំងអស់គ្នាបានដឹងហើយនៅថ្ងៃស្អែកនេះគឺនឹងមានការ free ticket នៅក្នុង event XOC ជាលើកទី2អញ្ចឹងសម្រាប់គ្នាយើងអ្នកដែលគាត់រងចាំជាមួយនឹងការ free ticket លើកទី2នេះគឺអាចត្រៀមខ្លួនឲ្យហើយទៅអញ្ចឹងសម្រាប់គ្នាយើងអ្នកដែលគាត់មកថ្មីឬក៏អ្នកចាស់ដែលមិនទាន់បានចុច subscribe នៅ YouTube channel របស់ខ្ញុំឬក៏ follow page របស់ខ្ញុំទេកុំភ្លេចចូលទៅជួយចុច subscribe នៅ YouTube channel របស់ខ្ញុំម្នាក់មួយនិង follow page របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីការអាប់ដេត Mobile Legends មុនគេអូខេអញ្ចឹងយើងកុំអោយខាតពេលវេលាយូរយើងចូលទៅមើលពីការបង្វិល skin នៅក្នុង event ហ្នឹងទាំងអស់គ្នាអញ្ចឹងជាដំបូងនៅពេលដែលអ្នកទាំងអស់គ្នាចូលមកដល់ក្នុង game ហើយគឺអ្នកទាំងអស់គ្នាចូលទៅ claim យកជាមួយនឹង ticket ណាកន្លែង log in ហ្នឹងមួយសិនមកនៅពេលដែលអ្នកទាំងអស់គ្នា claim ហើយគឺអ្នកទាំងអស់គ្នាកុំទាន់ចាប់គឺអ្នកទាំងអស់គ្នាដាក់ diamond សិនមកអញ្ចឹងសម្រាប់គ្នាយើងអ្នកដែលគាត់ចង់ដាក់ diamond ដើម្បីយកជាមួយនឹងការ free ticket ហ្នឹងអីគឺអ្នកទាំងអស់គ្នាអាចដាក់ diamond ជាមួយនឹងខ្ញុំបានដែលមានតម្លៃសមរម្យហើយសុវត្ថិភាពដល់ account 100% អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដាក់ diamond ឬក៏កក់ diamond ទុកគឺអ្នកទាំងអស់គ្នាអាចឆាតចូលមកក្នុង Facebook page របស់ខ្ញុំបានអញ្ចឹងនៅពេលដែលយើងបញ្ចូលពេចហើយគឺគេនឹងឲ្យយើង claim យកជាមួយនឹង ticket ហ្នឹងហើយអ្នកទាំងអស់គ្នាប៉ុន្តែកន្លែងហ្នឹងគឺយើងកុំទាន់ claim អ្នកទាំងអស់គ្នាគឺយើងចាប់ជាមួយនឹង ticket ដែលយើងមានមួយហ្នឹងសិនមកអញ្ចឹងនៅពេលដែលយើងចាប់អស់មួយ ticket ដែលគេ free ឲ្យយើងហ្នឹងហើយគឺយើងបានរុកយន់ហ្នឹងហើយយើងចាប់50 diamond ថែមទៀតមកចឹងនៅពេលដែលយើងចាប់50 diamond ហើយជាមួយយើងបានអ្នកគេអ្នកនាងគឺយើងបានជាមួយនឹង spawn ហើយនៅពេលដែលយើងបានជាមួយនឹងរបស់ដែលយើងបានហើយគឺយើងចុច confirm ហើយយើងចូលទៅមើលនៅកន្លែង free ticket របស់យើងអ្នកទាំងអស់គ្នាអញ្ចឹងនៅកន្លែង free ticket នេះគឺគេឲ្យយើង claim អស់ហើយជាមួយនឹងការ recharge diamond តែចំពោះ spend diamond គឺគេអត់ទាន់ឲ្យយើង claim ទេអញ្ចឹងយើងចូលមកចាប់ថែមទៀតមកអ្នកនាងដាក់50 diamond ថែមមកជាមួយយើង50 diamond ហ្នឹងគឺយើងបានជាមួយនឹងអ្នកគេដែរអាចនឹងហេងចូល recall អីចឹងណាហើយយើងបានជាមួយនឹងរូបយន្តហ្នឹងចំនួន12ហើយយើងចាប់ថែមទៀតអ្នកនាងអញ្ចឹងគឺយើងអស់100ជាងហើយអ្នកនាងដូចជា150អ្នកនាងចឹងយើងចាប់ថែមទៀតមកនៅពេលដែលយើងបានជាមួយហ្នឹងហើយដាក់ថែមទៀតតែម្ដងអ្នកនាងចឹងចាំមើលយើងបានអីទៀតចឹង12អញនិយាយបានថា account ខ្ញុំហៀងហេងអ្នកនាង12ទៀតអ្នកនាងចឹងគឺអែមស្រែមខ្លាំងមែនតើបន្ទាប់មកចុចលើរូប skin មួយនៅពេលដែលយើងចុចលើរូប skin ហ្នឹងហើយគឺយើងមើលបន្តិចហើយយើងចេញមកវិញមកអ្នកនាងពេលដែលយើងចេញមកវិញហ្នឹងគឺយើងកុំទាន់ចុចភ្លាមរងចាំវា3-4 second សិនទៅនៅពេលដែលចាំ3-4 second រួចហើយគឺយើងចាប់ផ្ដើមចាប់តអ្នកនាងអញ្ចឹងយើងដាក់50 diamond ទៀតទៅចឹង50 diamond ហ្នឹងចាំមើលថាបានអីគេដែរគឺបានជាមួយនឹងរូបយន្តទេណាគឺចំនួន12ទេអ្នកនាងអញ្ចឹងគឺអាចនិយាយបានថា account ខ្ញុំហេងអ្នកនាងហើយនៅកន្លែង claim ticket នេះគឺគេឲ្យយើង claim ទាំងអស់ហើយអ្នកនាងពួកដូចថាយើង complete test របស់គេអស់ហើយអញ្ចឹងគឺយើងបាន28 ticket អ្នកទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើងបាន ticket ហ្នឹងហើយគឺដឹងតែសบายប្រវល់ហើយអ្នកនាងអញ្ចឹងនៅពេលដែលយើងបានជាមួយនឹង ticket ហ្នឹងហើយយើងកុំប្រវល់មួយមួយអ្នកនាងគឺយើងប្រវល់10ដងតែម្ដងទៅហើយជាមួយ10ដងរបស់ខ្ញុំហ្នឹងតើបានអីខ្លះតែបើចូល recall អីមួយមកគឺអែមស្រាមតែម្ដងអ្នកនាងតែចូលបានជាមួយនឹង border យើងមានហើយអ្នកនាងប៉ុន្តែជាមួយនឹងរុកយន់ហ្នឹងគឺយើងបានជ្រើសអ្នកទាំងអស់គ្នាអូខេអញ្ចឹងនៅពេលដែលយើង screenshot ទុកអួតគ្នាយើងហើយគឺយើងចុច OK មកបន្ទាប់មកគឺយើងធ្វើការចាប់10ដងបន្តទៀតមកជាមួយថា10ដងរបស់យើងហ្នឹងគឺបានជាមួយនឹងអីគេខ្លះខ្ញុំចង់បាន recall អ្នកនាងតែចូលមកជាមួយនឹង emote ដែលយើងមានហើយចឹងវាអត់សំខាន់ទេអ្នកនាងគឺគេដូរជាមួយនឹងរុកយន់ហ្នឹងឲ្យហើយចឹងនៅពេលដែលយើងសល់8 ticket ហ្នឹងគឺយើងកុំចាប់មួយមួយអ្នកនាងគឺយើងចាប់10ដងទៀតទៅចឹងនៅសល់8 ticket ហើយយើងច្នៃចាប់10ដងទៀតគឺយើងចូល diamond ចំនួន90អ្នកទាំងអស់គ្នាចឹងអត់បញ្ហាទេគឺយើងចាប់10ដងទៀតទៅអ្នកនាងហើយនៅពេលដែលខ្ញុំចាប់10ដងនេះគឺកន្លែងដែលខ្ញុំភ្ញាក់ផ្អើលអ្នកនាងពូចូលជាមួយនឹង skin Haya Buza អូយពេលហ្នឹងគឺស្រែកហោខ្លាំងមែនតើអ្នកនាងហើយនៅពេលដែលស្រែកហោហ្នឹងគេមើលមុខព្រៀនអ្នកនាងព្រោះនេះថាតែពេលដែលខ្ញុំចាប់ហ្នឹងគឺនៅហាងកាហ្វេអ្នកនាងអូយនិយាយទៅកប់សេរីខ្លាំងមែនតើហ្នឹងគឺជាធីបមួយដែលខ្ញុំរៀបចំឡើងមកអ្នកនាងប៉ុន្តែមិនមែនមានន័យថាអ្នកនាងចាប់តាមខ្ញុំហើយគឺដឹងតែបាន 100% ទេណាអានេះគឺខ្ញុំបញ្ជាក់ហើយគាត់ថាចាប់តាមខ្ញុំហើយអត់បានខឹងខ្ញុំបណ្ដោយអូខេហើយគំរូខ្ញុំចង់បានជាមួយនឹង skin Haya ឥឡូវបានដូចបំណងទៀតអ្នកនាងអញ្ចឹងគឺចំណេញខ្លាំងមែនតើអញ្ចឹងជាមួយនឹងរូបយន្តដែលខ្ញុំទទួលបានហ្នឹងគឺខ្ញុំអាច exchange យកជាមួយនឹង skin ផ្សេងៗបានអ្នកនាងអញ្ចឹងការ free ticket លើកទី1នេះគឺខ្ញុំចំណេញខ្លាំងមែនតើអ្នកនាងហើយជាមួយ
ើលការ free ticket លើកទី2គឺខ្ញុំនឹងមានធីបថ្មីទៀតឬក៏ខ្ញុំប្រើធីបដដែលគឺយើងអត់ទាន់ដឹងទេចាំមើលការ free ticket លើកទី2មកដល់សិនអូនិយាយទៅគឺអែមស្រែមខ្លាំងមែនទែនជាមួយនឹង skin នេះអ្នកនរអាគ្នាអូខេអញ្ចឹងវីដេអូរបស់ខ្ញុំតាក់ទងជាមួយនឹងការចាប់យកជាមួយនឹង skin ដែលខ្ញុំប្រាប់ដល់អ្នកនរអាគ្នានឹងគឺមានតែប៉ុណ្្នឹងទេអ្នកនរអាគ្នាហើយបើសិនជាអ្នកនរអាគ្នាពេញចិត្តនឹងវីដេអូនេះកុំភ្លេចជួយចុច like នឹងវីដេអូនេះម្នាក់មួយហើយកុំភ្លេចជួយ share វីដេអូនេះឲ្យបានច្រើនដើម្បីឲ្យគ្នាយើងបានដឹងពីការបង្វិល skin នៅក្នុង event exclusive ផងដែរអ្នកនរអាគ្នាអូខេអញ្ចឹងវីដេអូរបស់ខ្ញុំគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំអរគុណដល់អ្នកនរអាគ្នាច្រើនខ្លាំងមែនទែនសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទ Pro LA Gaming. See you guys the next video. Bye bye.